ខ្មែរអើយចូលចាំជាងថាតាមសៅវតាជាឋានមរាធ្លាប់តែកើទឹកដីខ្មែរធំទូលំទូលាយសពសាយរុងរឿងគេអាយតែលើកដំកើងដំកល់ជាតិយើងចាត់តុងឡើងជាជាតិច្បង អារយធម៌ខ្ពងខ្ពស់ឆាតឆាយបានចេញសពសាយក្រុមទើទាំងឡាយចង់បពីសាសនាសិល្បៈចំលាក់វិចិត្រគុំនិតសិក្សាដនត្រីទស្សនវិជ្ជាព្រះពុទ្ធសាសនាជាគោលការណ៍ខ្មែរផ្សាយទៅ ខ្មែរអើយចូលស្ដាំសាវតាដែលបានចរចាបញ្ជាក់ប្រាប់ថាពូជខ្មែរផ្កាតាំងចិត្តឲ្យមខិតខំប្រឹងវិញ បញ្ចេញដំកើដំឡៃនៃជាតិខ្មែរយើងឲ្យបានរុងរឿងជាថ្មីឡើងតាមសាវតា។